ជំរាបសួរប្រិមិត្តអ្នកនិយមតាមដានស្នេហាវិស័យកីឡាប្រដាល់គុនខ្មែរទាំងអស់គ្នាបាទស្វាគមន៍មកកាន់ Channel Camp Fight Zone ថ្ងៃនេះខ្ញុំមក reaction video មួយទៀតហើយដែលការប្រកួតនេះគឺធ្វើឡើងនៅក្នុងឆ្នាំ2019ក្នុងខែ9ថ្ងៃទី22បាទជាជំនួបរវាងកីឡាករលូនបញ្ញានិងកីឡាករសុកសវិនប្រកួតដណ្ដើមវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ឡើងទៅជួបឡាយត្រាមកកាលនោះគឺម្ចាស់ខ្សែក្បាត់ប្រាក់ប៉ះម្ចាស់ខ្សែក្បាត់ប្រាក់យកអ្នកឈ្នះទៅដណ្ដើមខ្សែក្បាត់មាសជាមួយនឹងឡាយត្រាបាទឥឡូវយើងចូលមកតាមដានទស្សនាការប្រកួតទាំងអស់គ្នាបាទគ្នាបាទទឹកទី1បានចាប់ផ្ដើមហើយបង្គោលក្រហមលូនបញ្ញាបង្គោលខៀវសុកសវិនគាត់ស្ដាំមួយជើងលូនបញ្ញាបញ្ញាធាក់ស្ដាំច្រត់ចន្ទុលមួយជើងធាក់ស្ដាំលូនបញ្ញាគាត់ឆ្វេងមកជើងមកវិញធ្ងន់ពីសុកសវិនធាក់ឆ្វេងពីលូនបញ្ញាបញ្ញាដើរចូលទៅរកសវិនចាប់គ្រៀកគ្នាជាប់ច្រានគ្នាចេញរៀងខ្លួនតាត់ស្ដាំមកជើងពីលូនបញ្ញាធាក់ស្ដាំមកជើងសុកសវិនលូនបញ្ញាគឺជាកូនសិស្សលោកគ្រូធុនសុភាឯសុកសវិនគឺជាកូនសិស្សលោកគ្រូសូនេលិតមកធាក់ឆ្វេងពីជើងលូនបញ្ញាទះឆ្វេងមកដៃពីលូនបញ្ញាធាក់ឆ្វេងមកជើងទៀតពីលូនបញ្ញាសុកសវិនទល់ដៃស្ដាំតែត្រូវធាក់កាត់ចង្វាក់ពីសុកសវិនអេពីលូនបញ្ញាទាត់ស្ដាំពីលូនបញ្ញាធាក់ស្ដាំស្រាលស្រាលពីលូនបញ្ញាបែបរបៀបស្ទាបស្ទងនៅឡើយទេហើយក៏ធាក់ស្ដាំមកជើងទៀតពីបញ្ញាធាក់ឆ្វេងចាប់ជើងជាប់សវិនតរិចឆ្វេងស្ដាំឆ្វេងស្ដាំឆ្វេងអាយ៉ាសវិនដូចជាចង់លេងសើចលេងសើចហ្មងទាត់ស្ដាំមកជើងពីលូនបញ្ញាធាក់ស្ដាំមកជើងធាក់មកជើងទៀតពីលូនបញ្ញាតរិចស្ដាំស្ដាំទាត់ស្ដាំមកជើងទៀតពីលូនបញ្ញាទាត់ស្ដាំខាងក្រោមលូនបញ្ញាទាត់ស្ដាំលូនបញ្ញាដរិចស្ដាំម៉ាត់ឆ្វេងតាត់ឆ្វេងមកជើងម្នាក់តែសុកសវិនខូចជំហរធាក់ឆ្វេងច្រត់អីសីមកជើងពីលូនបញ្ញាតាត់ស្ដាំខាងក្រោមមួយផតសវិនទល់ដៃសវិនអត់ទាន់មានអីតបតទៅលើបញ្ញាទេបញ្ញាចេះតែធាក់មកលើសវិនឆ្វេងស្ដាំឆ្វេងស្ដាំជារឿយរឿយធាក់ស្ដាំមកជើងវិញពីសុកសវិនធាក់ឆ្វេងលូនបញ្ញាតាត់ឆ្វេងមកជើងធ្ងន់ពីសុកសវិនពាក្យកណ្ដាលផ្លូវទឹកទី1ម៉ាត់ស្ដាំឆ្វេងពីសុកសវិនទាត់ស្ដាំមកជើងលូនបញ្ញាសវិនដរិចស្ដាំចាក់ជើងក្រោមមកជើងបញ្ញាទាត់ស្ដាំមកជើងធ្ងន់ពីបញ្ញាទាត់ឆ្វេងមកវិញពីសវិនតែត្រូវបញ្ញាធាក់កាត់ដូចគ្នាដរិចឆ្វេងម៉ាត់ស្ដាំពីសវិនទាត់ស្ដាំបញ្ញាទល់ដៃគ្នាទល់ដៃគ្នាទាត់ស្ដាំមកជើងពីសវិនមួយនាទីចុងក្រោយក្នុងទឹកទី1ទាត់ស្ដាំមកជើងបញ្ញាស្ដាំឆ្វេងឆ្វេងពីសវិនម៉ាត់ឆ្វេងពីសវិនទាត់កាត់ស្ដាំ free kick មួយពីលូនបញ្ញាម៉ាត់ឆ្វេងពីសវិនម៉ាត់ឆ្វេងសវិនអប្បខាត់មួយហើយក៏ម៉ាត់ស្ដាំមួយទៀតពីសុកសវិនទាត់ស្ដាំលូនបញ្ញាទាត់ឆ្វេងសវិនធ្ងន់ធ្ងន់ពីសវិនបញ្ញាចាក់ជើងក្រោមមកស្ដាំមួយសវិនចាក់ជើងក្រោមមកឆ្វេងមួយវិញមួយទៅមួយមកក្នុងទឹកទី1ធាក់ឆ្វេងបញ្ញាធាក់ស្ដាំសវិនមកវិញបញ្ញាតាមធាក់ស្ដាំមួយបញ្ញាធាក់ស្ដាំមួយទៀតពីបញ្ញាប៉ៅទៅកលៀនរិញទាត់ស្ដាំមកជើងបញ្ញាសវិនមិនទាន់មានអីជាដុំកំភួនទៅលើបញ្ញាវិញនៅឡើយទេបញ្ញាក៏នៅតែប្រើតែចង្វាក់ធាក់នៅឡើយទាត់ស្ដាំបញ្ញាម៉ាត់អាឆ្វេងទាត់ឆ្វេងវិញពីសវិនធ្ងន់ធ្ងន់
ដែលចូលឃុំបត់កាយស្ដាំពីសវណ្ណទាត់ស្ដាំលូនបញ្ញាអីយ៉ាធាក់ស្ដាំពីបញ្ញាសវណ្ណចាប់ផ្ដើមប្រើអាវុធខ្លីហើយស្ដាំឆ្វេងពីសវណ្ណក៏ចប់ទឹកទី1បញ្ញាគេញញឹមដាក់សវណ្ណបន្តិចបាទបាទទឹកទី2ចាប់ផ្ដើមទាត់ស្ដាំជើងបញ្ញាទាត់ស្ដាំជើងទៀតបញ្ញាបាទស្វាគុំ2ជើងដើមទឹក3ជើងពីបញ្ញាទាត់ឆ្វេងមកជើងម្នាក់ទាត់ស្ដាំបញ្ញាទាត់ស្ដាំបញ្ញាខាវឆ្វេងពីសវិនទឹកទី2ចាប់ផ្ដើមកដៅស្ដាំឆ្វេងពីសវិនធាក់ឆ្វេងបញ្ញាដរិចឆ្វេងពីសវិនធាក់ឆ្វេងបញ្ញាអត់ដល់សវិនថយផុតធាក់ស្ដាំស៊ូសចូលស្ដាំឆ្វេងពីសវិនខាវស្ដាំពីសវិនចាក់ជើងក្រោមមួយពីបញ្ញាបញ្ញាទាត់ស្ដាំខាងលើមួយគាត់ស្ដាំហើយក៏ទាត់ស្ដាំខាងក្រោមមួយទៀតសងអាឆ្វេងទៅវិញធ្ងន់ពីសុកសវិនទាត់ស្ដាំបញ្ញាស្ដាំឆ្វេងស្ដាំឆ្វេងពីសវិនទាត់ស្ដាំមកក្រោមមួយពីបញ្ញាបញ្ញាទាត់ស្ដាំខាងលើដើមទឹកទី2នេះចាប់ផ្ដើមហើយស្ទុះចូលមាត់អាឆ្វេងពីសុកសវិនបញ្ញានៅទៅតាមមកលើសវិនវិញតាមមករោសវិនវិញសោយឆ្វេងមកដៃពីសវិនពេញចកាខាវស្ដាំពីសវិនតែត្រូវធាក់កាត់អាឆ្វេងពីលូនបញ្ញាទាត់ស្ដាំមកជើងលូនបញ្ញាបាទការប្រកួតនេះគឺជាការប្រកួតដ៏សំខាន់អ្នកណាឈ្នះឡើងទៅជួបឡៅចត្រាដណ្ដើមខ្សែក្រវ៉ាត់មាស PNN ទាត់ស្ដាំទាត់ឆ្វេងសងគ្នាទៅមួយមកខាវឆ្វេងមកដៃពីសុកសវិនបាទសូមបញ្ជាក់ថាឡៅចត្រាកំពុងតែរងចាំហើយស្រាប់ខាវឆ្វេងពីសវិនទាត់ស្ដាំបញ្ញាបញ្ញានៅតែដេញតាមទាត់ស្ដាំបញ្ញាទាត់ឆ្វេងសវិនទាត់ស្ដាំបញ្ញាទាត់ស្ដាំបញ្ញាផត់សវិនទាត់ឆ្វេងទៅវិញតែត្រូវបញ្ញាធាក់កាត់ផត់ដូចគ្នាធាក់ស្ដាំមកជើងសវិនធាក់ស្ដាំបញ្ញាចាក់ជើងក្រោមមកជើងប្រងអីសៃបោះលៀនធាក់ឆ្វេងបត់កែងឆ្វេងពីសុកសវិនទឹកទី2ពាក់កណ្ដាលផ្លូវបញ្ញានៅតតាមត្រត់អីសៃឆ្វេងមកជើងពីបញ្ញាស្ដាំមកជើងទៀតសវិនលោតចាក់ជើងក្រោមពីបញ្ញាបោះជង្គង់ស្ដាំពីសវិនបញ្ញាតាមមូលជកេះខោតាមទាត់ស្ដាំមកជើង free kick ខាវឆ្វេងពីសវិនខាវឆ្វេងពីសវិនបញ្ញាទាត់សវិនខាវម៉ាត់ឆ្វេងពីសវិនសវិន4ដៃបញ្ញា3ជើងបាទធាក់ស្ដាំពីបញ្ញាតែត្រូវម៉ាត់អាឆ្វេងធុងទឹកខាវឆ្វេងទាត់ស្ដាំពីបញ្ញាមកវិញសវិនព្យាយាមម៉ាត់លើម៉ាត់ក្រោមបត់កែងឆ្វេងពីសវិនមួយពេញទាត់ស្ដាំពីបញ្ញាម៉ាត់ឆ្វេងពីសវិនមកកែងមិញនេះណែន52នាទីចុងក្រោយធាក់ឆ្វេងពីបញ្ញាបញ្ញាមានលោហិតហើយទៅដឹងបញ្ញាតាមសវិនព្យាយាមដេផ្លាសេចេញទាត់ស្ដាំតែទាត់មិនចេញទាត់ស្ដាំពីបញ្ញាទាត់ស្ដាំបញ្ញាធាក់ស្ដាំបញ្ញាតែមិនត្រូវគោលដៅអីទេគ្រាន់តែជាការបំផ្លាញចង្វាក់របស់សវិនទាត់ស្ដាំបញ្ញាទាត់ស្ដាំបញ្ញាម៉ាត់ឆ្វេងពីដៃពីសវិនទាត់ឆ្វេងបញ្ញាផត់ស្ដាំបញ្ញាក៏អត់ដល់ធាក់ស្ដាំពីបញ្ញាធាក់ស្ដាំចាប់គ្រានេះជាប់បោះជង្គង់ឆ្វេងសវិនជង្គង់ស្ដាំបញ្ញាទាត់ឆ្វេងបញ្ញាខាវស្ដាំពីសុកសវិនទាត់ឆ្វេងបញ្ញាទាត់ស្ដាំសវិនឆ្វេងបញ្ញាស្ដាំទាត់ស្ដាំពីបញ្ញាផត់ទាត់ស្ដាំពីបញ្ញាសំពិនខាវឆ្វេងមកដៃពេញគុំធៀមជង្គង់ស្ដាំបញ្ញាបត់កែងឆ្វេងពីសវិនមួយអូយបាទក៏ចប់ទឹកទី2ល្មមដល់លើទឹកទី3ចាប់ផ្ដើមបន្ទាប់ពីទឹកបានបញ្ចប់ទៅទឹកទី3ស្វាគមន៍គ្នាមួយទាត់ស្ដាំលូនបញ្ញា
រត់ស្ដាំបញ្ញាទៅសវិនថយផុសសងអាឆ្វេងមកយើងមកវិញធ្ងន់បញ្ញាតាមទាត់ស្ដាំបញ្ញាផុតម៉ាត់ស្ដាំឆ្វេងពីសវិនស្ដាំឆ្វេងបញ្ញាស្ទុះចូលប្រុងបោះជង្គង់តែត្រូវសវិនដេផ្លាសេចេញផុតសវិនលោតញាក់បញ្ញានៅតែមួយធ្វើមិនដឹងរៀងប្រយ័ត្នប្រយែងដូចគ្នាទាត់ឆ្វេងសវិនតែបញ្ញាព្យាយាមចាក់ក្រោមទាត់ស្ដាំមកជើងម្នាក់ចូលឆ្វេងស្ដាំពីសវិនឆ្វេងស្ដាំចាប់គ្រៀកគ្នាជាប់ជង្គង់ស្ដាំបញ្ញាជង្គង់ឆ្វេងសវិនជង្គង់ស្រាលម្នាក់មួយបាទហើយលោកអញ្ញាកណ្ដាលក៏បានអំបែកអ្នកទាំងពីរទាត់ស្ដាំបញ្ញាម៉ាត់ឆ្វេងសវិនបត់កែងឆ្វេងសវិនទាត់ឆ្វេងបញ្ញាទាត់ឆ្វេងបញ្ញាបុកកែងស្ដាំបញ្ញាទាត់ស្ដាំបញ្ញាចាប់ជើងជាប់ពីសវិនបុកកែងឆ្វេងពីសវិនបុកកែងឆ្វេងពីសវិនអីយ៉ាចាប់ផ្ដើមអឺដូរកែងនេះមកប្រៅបញ្ញាមានលោហិតពីកែងម្នាក់មិញបញ្ញាមានលោហិតស្ដាំឆ្វេងពីសវិនបញ្ញាស៊ូចូលទាត់ស្ដាំម៉ាត់ស្ដាំឆ្វេងពីសវិនហើយក៏ដកឃ្លៀដេផ្លាសេចេញបញ្ញានៅតែតាមស្ដាំឆ្វេងពីសវិនសវិនចាប់ផ្ដើមវាយដកមិនឲ្យបញ្ញាចាប់បាននេះទាត់ស្ដាំពីបញ្ញាចាប់ជើងជាប់ជង្គង់ស្ដាំបញ្ញាជង្គង់ស្ដាំបញ្ញាហើយត្រូវលោកអញ្ញាកណ្ដាលបំបែកបាទអូធីមស្អីស្អាតបាទបញ្ញាដើរចូលភាក់ស្ដាំពីសវិនខាយឆ្វេងបញ្ញាផត់បញ្ញាឈាមដាពេញមុខតែនៅតែដើរចូលទៅរោសុកសវិនសុកសវិនខាយឆ្វេងហើយក៏ដេផ្លាសេចេញបញ្ញានៅតែតាមវាយយកបន្ទុកមកវិញទាត់ស្ដាំបញ្ញាម៉ាត់ឆ្វេងពីសវិនកាមេរ៉ាមិនក៏ចាប់តែស្រីស្អាតចឹងកាមេរ៉ាអូយបញ្ញាបែកធំណាស់ពុកម៉ែបងប្អូនអើយឥឡូវលោកគ្រូពេទ្យលោកអញ្ញាកណ្ដាលកំពុងតែជូតឈាមឲ្យបញ្ញាបាទលោកគ្រូអញ្ញាកណ្ដាលក៏បញ្ជូនលូនបញ្ញាឲ្យទៅណាអូអត់មានបញ្ហាទេมันចាំបាច់ឆ្លងដល់គ្រូពេទ្យទេបាទបញ្ញាស្ទុះចូលទាត់ស្ដាំបោះជង្គង់ស្ដាំបញ្ញាជង្គង់ឆ្វេងបញ្ញាជង្គង់ស្ដាំបញ្ញាសងពីជង្គង់មកវិញពីសុកសវិនខ្ទាស់ជាប់បោះជង្គង់ឆ្វេងបញ្ញាសវិនព្យាយាមចាក់សោលួនបញ្ញាព្យាយាមតាមវាយយកបន្ទុកមកវិញហាក់ស្ដាំទាត់ស្ដាំខាវឆ្វេងទាត់ស្ដាំពីបញ្ញាសវិនខាវទាត់ស្ដាំពីជើងពីបញ្ញាខាវឆ្វេងពីសវិនម៉ាត់ឆ្វេងពីសវិនជង្គង់ស្ដាំបញ្ញាជង្គង់ស្ដាំបញ្ញាជង្គង់ឆ្វេងទៀះមកវិញពីសវិនបញ្ញានៅតែដើរចូលទៅរោសវិនទាត់ឆ្វេងតែទៅសវិនខាវស្ដាំម៉ាត់ឆ្វេងពីសវិនសវិនចាប់ដើមវាយដោះស្ដាំឆ្វេងពីសវិនបញ្ញាឈាមហូរកាត់ភ្នែកឈាមកោហាត់ឈាមហូរកាត់ភ្នែកអីញ៉ៃចង់តឡានទាត់ស្ដាំពីបញ្ញាតែត្រូវសវិននៅតែវាយ1 2ដោះខ្លួនទាត់ឆ្វេងសងស្ដាំទាត់ឆ្វេងពីបញ្ញាតាមបុកកែងស្ដាំតែសវិនថយផត់អូយស្នាមរបួសដូចជាកាប់ទាំងពុកម៉ែបងប្អូនអើយបត់កែងឆ្វេងពីសវិនជង្គង់ស្ដាំបញ្ញាចាប់គ្រៀកគ្នាជាប់បត់កែងស្ដាំពីបញ្ញាមកវិញកាមេរ៉ានេះចាប់តាហ្វេនស្រីអញ្ចឹងដឹកទី4ចាប់ផ្ដើមបាទបញ្ញានៅតែតាមម៉ាត់ឆ្វេងពីសវិនពេញម៉ាត់ឆ្វេងពីសវិនតែទៅបញ្ញាទាត់បាន2ជើងដែរបញ្ញាស៊ូចូលម៉ាត់ឆ្វេងខុសហើយឆ្វេងពីបញ្ញាទាត់ឆ្វេងបញ្ញាផត់សវិន1 2ឲ្យក៏ដកឃ្លាថយបញ្ញានៅតែតាមសវិនទាត់ស្ដាំពីបញ្ញាបត់កែងឆ្វេងពីសវិន
បញ្ញានៅតែព្យាយាមតាមទៅលើសវិនខែឆ្វេងបញ្ញាបោះជង្គង់ស្ដាំបញ្ញាបោះជង្គង់ស្ដាំបញ្ញាជង្គង់ឆ្វេងបញ្ញាជង្គង់1 2 1 2សងគ្នាទៅវិញទៅមកលោកកញ្ញាកណ្ដាលលោករិទ្ធីណាបាទបបបៃអ្នកទាំង2ដល់ទី4ទាត់ស្ដាំមកជើងខាងក្រោមពីបញ្ញាដរិចឆក់អាស្ដាំ1 2សវិនធាក់ស្ដាំសវិនឆក់ស្ដាំម៉ាត់ឆ្វេងពីសវិនទាត់ស្ដាំបញ្ញាបញ្ញាតាមទាត់ឆ្វេងផត់ពីបញ្ញាសវិនឆក់អាស្ដាំមួយទៅត្រូវបញ្ញាទាត់កាត់អាស្ដាំមួយវិញដែរម៉ាត់ឆ្វេងស្ដាំពីសវិនបញ្ញាតាមឆក់ស្ដាំម្ដាយម្នាក់ខាវស្ដាំពីបញ្ញាចាប់គ្រៀកជាប់បោះជង្គង់ស្ដាំបញ្ញាក្រាញ់លោកអញ្ញាកណ្ដាលក៏បំបែកបញ្ញាទាត់ស្ដាំមកជើងពេញពីបញ្ញាបញ្ញាតាមសវិនម៉ាត់ឆ្វេងស្ដាំពីសវិនបោះជង្គង់ស្ដាំបញ្ញាអីយ៉ាអីយ៉ាទាត់ស្ដាំពីបញ្ញាម៉ាត់ឆ្វេងពីសវិនចាប់គ្រៀកគ្នាជាប់ជង្គង់ឆ្វេងបញ្ញាបាទនេះសិតតែ fan ណាបាទ fan សងខាងខាងស្ដាំទាត់ឆ្វេងពីបញ្ញាស្ដាំឆ្វេងពីសវិនទាត់ស្ដាំបញ្ញាប្រុងចេញស្ដាំតែសវិនថយផត់ក៏ខូចចង្វាក់ស្ទុះចូលម៉ាត់ឆ្វេងពីសវិនបោះជង្គង់ស្ដាំបញ្ញា1នាទីចុងក្រោយក្នុងទឹកទី4បញ្ញានៅតែព្យាយាមតាមប្រម៉ាញ់សវិនខាយស្ដាំហើយក៏ដេផ្លាសេថយក្រោយចេញផត់បាទមិនអោយបញ្ញាចូលវាយបានស្រួលស្រួលទេទាត់ស្ដាំបញ្ញាចូលខាយឆ្វេងពីសវិនម៉ាត់ឆ្វេងសវិនចាប់ព្រីនេះជាប់ជង្គង់ឆ្វេងបញ្ញាជង្គង់ឆ្វេងសវិនជង្គង់ស្ដាំបញ្ញាបាទជីម៉ូតូកាត់ភ្លៀងមកសើមិញមកលើផ្ដាសាយអើយក៏ងួរច្រមុះហើយទាត់ស្ដាំពីលូនបញ្ញាខាវស្ដាំពីបញ្ញាផត់សវិនអោនផត់ក៏ចាប់ចង្កេះបាទបញ្ញាលោហិតឈាមហូរពេញមុខនៅតែព្យាយាមតាមប្រម៉ាញ់សុកសវិនទាត់ស្ដាំខាងក្រោមម៉ាត់ស្ដាំបញ្ញាសវិននៅតែដេផ្លាសេចេញបញ្ញាតាមទាត់ឆ្វេងមកជើងធ្ងន់ពីសវិនតែត្រូវបញ្ញាទាត់ឲ្យឆ្វេងវិញដាច់ចង្វាក់បាទដូចជារៀងចំទៅឡៅបន្តិចលោកអញ្ញាកណ្ដាលកំពុងតែជួយសម្រួលសុកសវិនបាទចប់ទឹកទី4ល្មមទឹកទី5ចូលមកដល់ចាប់ឡាំជង្គង់គ្នាបោះជង្គង់ស្ដាំមួយម្នាក់លោកអញ្ញាកណ្ដាលខបំបាយនេះទាំង2បាទលោកគ្រូអេសូនអេលិតនោះក៏នៅមិនស្ងៀមដែរបាទកូនសិស្សស្ដាំឆ្វេង2សវិនទាត់ឆ្វេង2បញ្ញាទាត់ឆ្វេងពីបញ្ញាធាក់ឆ្វេងពីសវិនសវិនដេផ្លាសេចេញបញ្ញានៅទៅតាមម៉ាត់ឆ្វេងពីសវិនទាត់ស្ដាំពីជើងពីបញ្ញាស្ដាំឆ្វេងដោះខ្លួនពីសវិនទាត់ស្ដាំពីបញ្ញាចូលចាប់គ្រៀកជាប់បោះជង្គង់ឆ្វេងបញ្ញាជង្គង់ឆ្វេងសវិនជង្គង់ស្ដាំបញ្ញាបញ្ញាណាចូលខាវឆ្វេងមួយបញ្ញាបោះជង្គង់ស្ដាំបញ្ញាបោះជង្គង់ស្ដាំបញ្ញាច្រានមុខបោះកែងស្ដាំពីបញ្ញាបោះជង្គង់ស្ដាំបញ្ញាជង្គង់ស្ដាំបញ្ញាបាទគ្រៀកគ្នាជាប់សុកសវិនអត់ទាន់មានអីសងទៅលើបញ្ញាវិញទេទឹកទី5នេះចូលម៉ាត់ស្ដាំពីបញ្ញាចាប់ពវលបោះជង្គង់ឆ្វេងពីសុកសវិនបាទខាងនេះគឺជាធីមរបស់លួនបញ្ញាឃើញមានធនចម្រុងកំពុងតែប្រឈមភ្នែកតាមដានបោះជង្គង់ស្ដាំបញ្ញា
តារិចឆ្វេងសវិនទាត់ឆ្វេងបញ្ញាម៉ាត់ស្ដាំពីបញ្ញាតែអត់ត្រូវគោលដៅហើយក៏ចាប់គ្នាជាប់លោកអាញាកណ្ដាលបំបែកអ្នកឈ្នះនឹងត្រូវឡើងទៅប្រកួតដណ្ដើមខ្សែក្រវ៉ាត់មាសជាមួយឡៅចត្រាដែលកំពុងរងចាំស្រាប់ទាត់ស្ដាំបញ្ញាមួយជើងពីរជើងពីបញ្ញាសវិនទាត់ឆ្វេងម៉ាត់ឆ្វេងពីសវិនស្ដាំឆ្វេងពីសវិនទាត់ឆ្វេងបញ្ញាទាត់ស្ដាំបញ្ញាម៉ាត់ឆ្វេងពីសវិនបញ្ញាតាមបញ្ញានៅទៅតាមទៅលើសវិនឆ្វេងស្ដាំពីបញ្ញាជង្គង់ឆ្វេងជង្គង់ស្ដាំពីបញ្ញាបត់កែងឆ្វេងពីសុកសវិនតែអត់ដល់ទេបញ្ញានៅតែលោហិតស្រោចមុខបាទរហូតដល់ទឹកទី5គឺឈាមនៅតែហូរទាត់ស្ដាំខាងក្រៅមួយបញ្ញាទាត់ឆ្វេងមកជើងធ្ងន់ពីសុកសវិនបញ្ញាតាមចូលមាត់អាស្ដាំតែខៅអាស្ដាំមកវិញពីសវិនអត់ត្រូវគោលដៅដូចគ្នាទាត់ឆ្វេងបញ្ញាទាត់ស្ដាំបញ្ញាស្ដាំឆ្វេងពីសវិនបោះជង្គង់ស្ដាំបញ្ញាជង្គង់ឆ្វេងសវិនជង្គង់ស្ដាំបញ្ញាលោករិទ្ធឌីណាក៏បំបែកអ្នកទាំងពីរមកកាន់កណ្ដាលសង្វៀន30វិនាទីចុងក្រោយនៃទឹកទី5ទាត់ឆ្វេងសវិនម៉ាត់ឆ្វេងសវិនបោះជង្គង់ស្ដាំពីបញ្ញាមកវិញបាទឈាមនៅតែបន្តហូរនៅលើភក្ត្រារបស់លូនបញ្ញាទាត់ស្ដាំបញ្ញាទាត់ស្ដាំបញ្ញាម៉ាត់ស្ដាំឆ្វេងពីសវិនចុងទឹកទី5ទៅហើយលោកអាញាកណ្ដាលនៅតែបន្តចាប់លួនបញ្ញាជូតឈាមជាលើកទី3បាទគូនេះនៅចាំបានថាលទ្ធផលគឺចម្រូងចម្រាស់មែនទែនពុកម៉ែបងប្អូនបាទឥឡូវយើងមកអត់លទ្ធផលទាំងអស់គ្នាបាទមិនបាច់អត់ទេព្រោះជាវីដេអូចាស់ទេបាទជ័យជំនះបានទៅលើបង្គោលក្រហមលូនបញ្ញា